សូមសរសើរពីទឹកចិត្តស្រីអូនចំណាយលុយផ្ទាល់ខ្លួនចំនួន 50,000 ដុល្លារជួយជន់រងគ្រោះដោយទឹកចំនួនបាទចំនួនទឹកភ្លៀងបាទយើងឃើញថានៅបណ្ដាខេត្តមួយចំនួនកំពុងតែរងការរងគ្រោះដោយសារតែទឹកចំនួននេះផងដែរបាទអញ្ចឹងឆានែលស្តេនអាប់របស់យើងខ្ញុំនឹងធ្វើការលំអិតព័ត៌មាននេះគណៈពេលនេះផងដែរនៅស្ទើរតែគ្រប់ខេត្តក្រុងទូទាំងប្រទេសកម្ពុជាបាននឹងកំពុងទទួលរងគ្រោះដោយទឹកចំនួននិងចំនួនទឹកភ្លៀងយ៉ាងគំហុ
ត្តរីឯផលដំណាំជាច្រើនទៀតនោះត្រូវបានលិចលង់បំផ្លិចបំផ្លាញដោយសារតែចំនួនទឹកភ្លៀងនេះឯងដោយសារតែឃើញបងប្អូនប្រជាពលរដ្ឋយើងកំពុងតែរងទុក្ខដោយសារតែគ្រោះទឹកចំនួននេះអ្នកនាងស្រីអូនដែលគេស្គាល់ច្បាស់ជាម្ចាស់ហាងសម្រាប់ធម្មជាតិនៅគ្រួសារបានបញ្ចេញនៅទឹកប្រាក់ផ្ទាល់ខ្លួនចំនួន 50,000 ដុល្លារដើម្បីទិញស្បៀងចែកជូនប្រជាពលរដ្ឋរងគ្រោះនេះនេះបើតាមការឲ្យដឹងនៅលើទំព័រ Facebook ផ្លូវការរបស់អ្នកនាងស្រីអូននៅមុននេះបន្តិចផងដែរអ្នកនាងស្រីអូនក៏បានបញ្ជាក់ផងដែរថាស្អែកនេះនាងខ្ញុំនឹងចេញដំណើរទៅខេត្តដែលកំពុងតែរងគ្រោះដើម្បីធ្វើការងារនេះដោយអ្នកនាងសង្ឃឹមថានឹងអាចជួយសម្រួលដល់បងប្អូនប្រជាពលរដ្ឋរបស់យើងបានខ្លះនៅក្នុងនោះផងដែរអ្នកនាងស្រីអូនក៏បានបួងសួងសូមឲ្យប្រទេសកម្ពុជារបស់យើងរួចផុតពីគ្រោះនេះឆាប់ឆាប់ផងដែរជាមួយនឹងការបញ្ជាក់ដោយទឹកចិត្តទៀតថាអាណិតបងប្អូនយើងណាស់គ្រាន់តែឃើញរូបភាពខ្លោចចិត្តណាស់ទៅហើយនេះគឺជាសារដែលអ្នកនាងស្រីអូនបានសរសេរនិងបង្ហោះនៅក្នុងបណ្ដាញសង្គម Facebook Page ផ្លូវការរបស់អ្នកនាងផងដែរថាត្រៀមថវិកាចំនួន 50,000 ដុល្លារសម្រាប់ទិញស្បៀងចែកជូនចែកអំណោយជូនដល់បងប្អូនដែលកំពុងតែរងគ្រោះដោយសារតែជំនន់ទឹកភ្លៀងស្អែកចេញដំណើរទៅខេត្តហើយសង្ឃឹមថាបានជួយលោកយាយលោកតាពូមីងបានខ្លះសូមបួងសួងឲ្យប្រទេសកម្ពុជាយើងរួចផុតពីគ្រោះធម្មជាតិនេះឆាប់ឆាប់អាណិតបងប្អូនយើងណាស់គ្រាន់តែឃើញរូបភាពខ្លោចចិត្តណាស់ទៅហើយសូមអរគុណបងបងខាងអាញាធិរនិងបងបងកងកម្លាំងដែលបានចំណាយកម្លាំងនិងបេះដូងជួយដោយមិនខ្លាចនឿយហត់នោះទេបាទយើងឃើញថាពិតជាឃើញហើយអាណិតអាសូរមែនទែនជាពិសេសគឺឃើញលោកជ័យលោកតាដែលកំពុងតែជួបនៅគ្រោះធម្មជាតិនេះផងដែរបាទអញ្ចឹងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មាននេះដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ជា Share និងជា Subscribe លើ Channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា